និយាយពីរឿងបុកល្ហុងបងប្អូនណាខ្ញុំចូលចិត្តខ្លាំងជាងគេហ្មងមកគ្រឿងឆៅនិយាយទៅអានឹងវាងាយអត់មានក្តាមអត់មានបង្គាក៏យើងអាចបុកហូបបានដែរចាំបាច់ទាល់តែថាំងមានក្តាមមានបង្គាឬមួយក៏ក្តាមស្រែអីចឹងក្តាមសមុទ្រអីចឹងទៅនិយាយទៅខ្ញុំឆ្នៃបុកពេលខ្លះខ្ញុំមិនដែលបានដាក់ក្តាមដាក់បង្គាផងតែល្ហុងឲ្យតកួនក្រូចឆ្មាពេញប៉ោះតិចតិចហ្នឹងគឺហូបបានហើយនឹងប្រហុកខ្មែរយើងតិចមកហើយដូចថ្ងៃនេះអញ្ចឹងបងប្អូនអ្នកឃ្លានណាដើរបេះតកួនអាតោងតាមលបងផ្ទះតកួនវាលើដីលើអីហ្នឹងដើរបេះនឹងក្រោយផ្ទះហ្នឹងដើម្បីយកមកឆ្នៃបុកល្ហុងហូបបងប្អូនហើយឃ្លានអាបុកអំពិលខ្ចីជាមួយប្រហុកនោះដោយសារឃើញមករយៈហ្នឹងគេល្បីអាបុកអំពិលខ្ចីជាមួយប្រហុកហ្នឹងខ្លាំងហ្មងបងប្អូនប៉ុន្តែគេបុកជាមួយក្តាមស្រែដូចខ្ញុំថ្ងៃហ្នឹងខ្ញុំបុកជាមួយក្តាមសមុទ្រអាក្តាមក្រហមក្រហមហ្នឹងវាខ្លាញ់ដែរនោះឃើញក្នុងទូធ្វើដាក់ពី3ថ្ងៃហើយធ្វើប្រៃឥឡូវហ្នឹងក៏យកមកបុកល្ហុងហូបបងប្អូនហើយនិយាយពីថាគ្រឿងសាមញ្ញសាមញ្ញប៉ុន្តែបុកហើយរសជាតិហូបគឺថាមេដៃ10ហ្មងបងប្អូនជាតិយកតែមែនតែនហ្មងបងប្អូនឆ្ងាញ់ហើយសំខាន់បានអំពិលខ្ចីខ្ចីស្រស់ស្រស់ល្អអញ្ចឹងទៀតមើលបងប្អូនហើយមិនចាំយូរមួយណាយហើយម្ទេសឲ្យខ្ចីខ្ចីលវក់អាចសัตว์លាយអាក្រហមតិចតិចទៀតដាក់បុកបញ្ចូលគ្នាលាយស្ករសប៊ីចេងមកបងប្អូនហើយបុកកឹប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 មកនិយាយពីថាបុកប្រើហៀទឹកមាត់ប្រើហើយម្ទេសថ្ងៃហ្នឹងខ្ញុំដាក់4 10គ្រាប់ដែរបងប្អូនលាយគ្នាមានអាខៀវមានអាក្រហមអញ្ចឹងយកពណ៌ស្អាតតិចតិចអញ្ចឹងមកឲ្យពេលបុកហ្នឹងនិយាយពីថាខ្ទាតម្ទេសចូលភ្នែកមួយគ្រាប់អត់ខ្វល់សំខាន់ឃ្លានបុកទៀតសុកចិត្តហៀទឹកភ្នែកឲ្យហៀសិនចោះហើយឥឡូវស្រួលម្យ៉ាងដែរបងប្អូនហើយអំពិលខ្ចីមិនបាច់ចាំដើររកបេះតាមដើមទេនៅផ្សារពេញសិតតាមអំពិលខ្ចីអើយទិញតាម1000មកបុកបាន2 3ដងហើយនិយាយវិថាខ្ចីល្អល្អបងប្អូនមកយើងដើរបេះវាខាតពេលវេលាយូរហើយអត់ដឹងថាទៅបេះបានបានទៀតស្រួលស្រួលបេះមិនតាន់គេព្រោះអីដើមតិចនោះឥឡូវដើមអំពិលវាងាប់អស់ខ្លះអីខ្លះនោះចិត្តចិត្តផ្ទះដល់ពេលចឹងទៅវាអត់សូវមានផ្លែហើយក៏បេះអត់តាន់គេដែរគេត្រូវការដែរត្រូវការអីតែយើងអញ្ចឹងណាហើយបុកល្ហុងក្តាមប្រៃខ្ញុំថ្ងៃនេះបងប្អូនហើយជាមួយអំពិលខ្ចីនិយាយពីថាឆ្ងាញ់ហើយត្រូវជាមួយល្ហុងស្ពៃក្តោបនិយាយទៅបន្លែមានពីរបីមុខហើយតកួននេះខ្ញុំដើរបេះក្រោយផ្ទះខ្ញុំឲ្យបងប្អូនវាវាតោងលើលបងវាវាពេញដីឃើញខ្ចីខ្ចីលវក់ឆ្លក់ទឹកល្អក៏បេះយកមកកាត់ដាក់បុកល្ហុងអំពិលខ្ចីនេះបងប្អូនហើយនិយាយពីថាបុកញុំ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 និយាយទៅបុកហើយល្ហុងសាហ្នឹងខ្ញុំអត់ឈូសទេបងប្អូនខ្ញុំសាប់ដៃសាប់កវ៉ិតយើងធម្មតាហើយចិត្តកវ៉ិតមុខពីរនិយាយពីថាបុកទៅចូលជាតិឆ្ងាញ់ណាបងប្អូនហើយឥឡូវនេះថែមទឹកក្តាមប្រៃបន្តិចយកជាតិបងប្អូនហើយនិយាយពីថានេះឡើងទំនងហ្មងបងប្អូនហើយខ្ញុំដាក់ក្រូចឆ្មាលាយតិចតិចដែរបងប្អូនដោយសារអីខ្ញុំខ្លាចអត់សូវជូរនោះមានណាបងប្អូនហើយដាក់ទៅជូរឡើងជ្រួញចើមមើលតែមុខខ្ញុំមកដឹងបងប្អូនតែមិនមែនជូរអត់ឆ្ងាញ់ទេណាបងប្អូនជូរឆ្ងាញ់ណាជូរជ្រះជូរឆ្ងាញ់ជូរដិតដាមនៅជាប់មាត់យើងហ្មងបងប្អូនអើយមួយដៃខ្ញុំណែបងប្អូនហើយនិយាយស្មោះត្រង់បងប្អូនហើយរសជាតិម្ហូបខ្ញុំធ្វើមិនថាបុកល្ហុងនេះក៏ដោយគ្រឿងគឺខ្ញុំដាក់តែម្ដងម្ដងដូចស្មានត្រូវជាមួយរសជាតិដែលខ្ញុំចង់បានហ្មងបងប្អូនវាឆ្ងាញ់សម្រាប់រសជាតិដែលខ្ញុំចង់បានណាសូម្បីតែគ្រួសារខ្ញុំក៏គាត់ថាដែរឃើញខ្ញុំធ្វើម្ហូបឬមួយក៏បុកល្ហុងម្ដងម្ដងឃើញខ្ញុំដាក់គ្រឿងតែម្ដងម្ដងមិនដែលថែមថយទៀតទេតែដាក់ហើយបុកហើយដាក់ហូបហ្មងណាដូចនេះចឹងបងប្អូនហើយបុកហើយគ្រឿងលាយតាមម្ដងឲ្យមានក្រូចឆ្មាអំពិលបុកខ្ចីក្តាមល្ហុងតកួនស្ពៃក្តោបលាយបញ្ចូលគ្នាមកឆ្ងាញ់ណាបងប្អូនហើយហើយឥឡូវនេះខ្ញុំក៏ចាប់ផ្ដើមហូបម្ដងទៀតដែរបងប្អូននិយាយពីថាបុកភ្លក់អានងត្បាល់មួយជុំងុំមកហូបលើចាននេះបងប្អូនហើយថ្ងៃមុនមានអ្នកសួរខ្ញុំមក comment ក្នុងវីដេអូចាស់នោះបងប្អូនគាត់សួរថាឃើញបុកល្ហុងអត់ដែរឃើញដាក់រៃដីសោះហ្នឹងហើយបងប្អូនតាមពិតទៅអាហ្នឹងអាស្រ័យលើចំណង់ចំណូលចិត្តយើងឯងបងប្អូនខ្ញុំអត់សូវចូលចិត្តសណ្ដែកដីអញ្ចឹងទៅខ្ញុំអត់ដាក់ទេមិនមែនអត់សូវចូលចិត្តទេគឺអត់ចូលចិត្តតែម្ដងឲ្យតែខ្ញុំបុកល្ហុងមិនថាញាំមិនថាធ្វើទឹកត្រីអីដែលត្រូវប្រើសណ្ដែកដីគឺខ្ញុំកម្រដាក់ណាស់បងប្អូនយូរយូរខ្ញុំដាក់ម្ដងដោយសារដូចថាម្ហូបខ្លះត្រូវដាក់អញ្ចឹងដូចបុកល្ហុងនេះតាមពិតយើងអត់ដាក់ក៏ឆ្ងាញ់ដែរអាស្រ័យលើចំណង់ចំណូលចិត្តយើងចូលចិត្តទេបើយើងចូលចិត្តដាក់ទៅវាឆ្ងាញ់ដែរបើយើងអត់ចូលចិត្តយើងដាក់វាអត់ឆ្ងាញ់អញ្ចឹងណាបងប្អូនដល់ពេលយើងអត់ដាក់អញ្ចឹងទៅយើងអត់ចូលចិត្តតែដីគឺវាឆ្ងាញ់អញ្ចឹងទៅហើយវីដេអូរបស់នាងខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនហើយអរគុណច្រើនសម្រាប់ការតាមដានជូនពរពុកម៉ែបងប្អូនមានសុខភាពល្អទាំងអស់គ្នា